រឿងកប៉ាល់ខ្មោចថៃថានិតកប៉ាល់ធ្វើដំណើរជុំវិញពិភពលោកបានចាប់ផ្ដើមចេញដំណើរជើងទី8ទៀតហើយមនុស្សម្នាជួយដណ្ដើមគ្នាទិញសម្បុត្រខ្ញុំទិញបានសម្បុត្រមួយសន្លុកដែរហើយបានបន្ទប់ដេកលេខ105បន្ទប់មួយត្រូវនៅពីរនាក់ហើយគ្រែមានពីរជាន់ខ្ញុំសម្រេចដេកគ្រែជាន់ខាងក្រោមខ្ញុំងើបពីគ្រែដែលដណ្ដប់ដោយភួយតុនល្មួយគួរឲ្យចង់ដណ្ដប់ បើភ្នែកភ្លីមទទួលអារម្មណ៍ថាត្រចៀកប្លែកអូបង្អួចតូចនេះរបឹកទៀតហើយចឹងតាបានជីកខ្យល់ចូលក្នុងបន្ទប់បណ្ដាលឲ្យរងាទ្វារបន្ទប់ក៏បោកចំហទៀតអ្នករួមបន្ទប់នេះពិតជាអត់មាយាទមែនចេញអត់ចេះបិទទ្វារវិញសោះកប៉ាល់បន្តបកពួយឆ្លងមហាសមុទ្រដ៏ធំមហិមានេះក្នុងល្បឿនយ៉ាងលឿនតាមពិតខ្ញុំមិនធ្លាប់ឃើញអ្នកនៅបន្ទប់ជាមួយខ្ញុំម្ដងណាទេ តែរាល់ៗព្រឹកទ្វារបើកចំហបញ្ជាក់ថាគាត់ងើបចេញពីបន្ទប់ពីព្រឹកព្រលឹមហើយចូលមកដេកពេលយប់ជ្រៅហើយមើលទៅ ព្រឹកមិនបានប៉ុន្មានផងយប់ក៏មកដល់ទៀតហើយខ្ញុំដេកលក់យ៉ាងស្កប់ស្កល់លើពុកសំឡីទុនល្មើយស្រាប់តែត្រូវភ្ញាក់នៅពាក់កណ្ដាលយប់ដោយមានអ្វីមួយយ៉ាងរំខានខ្ញុំមានអារម្មណ៍ថារងាខ្លាំងណាស់ទោះជាខ្លួនកំពុងដណ្ដប់ភួយហើយទទួលអារម្មណ៍ថាមានខ្យល់ត្រជាក់ចូលក្នុងបន្ទប់នេះខ្ញុំក្រឡេកទៅជញ្ជាំងបន្ទប់ឃើញបង្អួចបើកចំហទៀតហើយអ្នកដេកគ្រែលើខ្ញុំនេះពិតជាអត់របៀបមែនអាកាសធាតុត្រជាក់ប៉ុណ្ណេះហើយ លោកបើកបង្អួចរកងាប់ស្អីទៀតចំចារំខានដល់ហើយខ្ញុំស្រវាបិទបង្អួចហើយដេកបន្តទៀតម៉ោងប្រហែល5ព្រឹកមេឃមិនទាន់ភ្លឺខ្លាំងនៅឡើយពេលបើកភ្នែកភ្លាមអារម្មណ៍ខឹងឈួលចាប់ផ្ដើមកើតឡើងផ្លែតក្នុងខួរក្បាលខ្ញុំញាក់ក្រេជន់លើប្រហែលធ្វើឲ្យកំពប់ទឹកហើយទៅស្រក់មកខាងក្រោមបែបនេះអត់របៀបមែនទេអ្នករួមបន្ទប់នេះចេញទៅក្រៅមិនចេះបិទទ្វារវិញផងបើកទ្វារចំហ រកតែគ្នាដេកស្ពឹកបន្តិចមិនបាន ចង្រៃយោខ្ញុំឧធានព្រមតែងើបទៅបិទទ្វាររាល់រាល់ព្រឹកពេលខ្ញុំធាក់ឡើង តែងឃើញបង្អួយនឹងទ្វារចំហជានិច្ច យប់មួយខ្ញុំនៅដើរយប់ជ្រៅហើយក៏សម្រេចចិត្តចូលដេកខ្ញុំបិទភ្លើងបន្ទប់ហើយឡើងលើគ្រែកំពុងតែដេកចិត្តលក់ស្រាប់តែទទួលអារម្មណ៍ថា មានខ្យល់ត្រជាក់ម្យ៉ាងចូលមកក្នុងបន្ទប់នេះទៀតហើយអ្នកដេកគ្រែលើខ្ញុំបានបើកបង្អួចទៀតហើយដោយខឹងពេកអត់មិនបាន ហើយដោយប្រកាសថាគាត់កំពុងដេកខ្ញុំស្ទុះឡើងគ្រែជាន់លើដើម្បីបំរុងវាយគាត់ តែតែឡើងដល់គ្រែខាងលើខ្ញុំបានប៉ះចំដៃគាត់ដែលទៅទឹកជោគនិងត្រជាក់យ៉ាងខ្លាំងគាត់ភ្ញាក់ក្រញាងហើយស្ទុះវឹងរត់បើកទ្វារចេញទៅក្រៅយ៉ាងលឿនខ្ញុំមិនបានឃើញគាត់ច្បាស់ទេព្រោះងងឹតពេកណាមួតគាត់រត់លឿនផងបន្សល់ទ្វារបើកចំហចោលដូចរដងហ៎ហើយម្នាក់នេះកាត់ស្អីគ្រាន់តែប៉ះក៏រត់បាត់ខ្ញុំគិតខ្វងចិត្តខ្ញុំរត់តាមម្នាក់នោះទៅខាងក្រៅតែគាត់មិនដឹងជារត់ដល់ណាបាត់ហើយលឿននោះលឿន បន្ទាប់មកកងនាវិកម្នាក់ដើរតម្រង់មករកខ្ញុំយប់ជ្រៅហើយលោកមិនទាន់សម្រាកទេអែនាវាជនម្នាក់នោះសួរខ្ញុំហើយខ្ញុំក៏តបទៅវិញខ្ញុំតាមបរិម្នាក់ដែលនៅបន្ទប់ជាមួយខ្ញុំមិនដឹងជាគាត់មានមុខយ៉ាងម៉េចទេព្រោះខ្ញុំមិនដែលឃើញមុខគាត់ផងហើយលោកស្នាក់នៅបន្ទប់លេខប៉ុន្មានលេខ105លេខ105គាត់ផ្ទួនហាក់ដូចជាមានអាចកំបាំងអ្វីមួយយ៉ាងមកបន្លាចបណ្ដាលឲ្យគាត់មានទឹកមុខផិតភ័យភ្លីមួយរំពេក បន្ទប់ខ្ញុំមានរឿងអីមែនទេខ្ញុំសួរគ្មានអីទេ តែលោកត្រូវប្រយ័ត្នខ្លួនផង រាត្រីសួស្តីប្រាប់ហើយគាត់ដោយទេនបាត់ទៅខ្ញុំដឹងថាគាត់ព្យាយាមលាក់បាំងរឿងរន្ធត់អ្វីមួយទាក់ទងនឹងបន្ទប់នោះពេលកំពុងដើរទៅបន្ទប់គេងវិញខ្ញុំជួបនឹងស្ត្រីសម្អាតអនាម័យម្នាក់បងស្រីសុំសួរមួយបានទេ មានរឿងអីលោកទៅសួរនៅការិយាល័យចុះខ្ញុំជាអ្នកសម្អាតទេ គាត់បំរុងនឹងដើរចេញហើយតែត្រូវខ្ញុំខាត់ជាប់ឈប់សិនបងស្រីប្រហែលជាដឹងរឿងនេះដែររឿងអីទៅ គឺរឿងបន្ទប់លេខ105បន្ទប់105គាត់ភ្ញាក់ផ្អើលជាខ្លាំងដោយគ្រាន់តែឮលេខ105ភ្លាមតើអាចកំបាំងនោះជាអ្វីទៅ លោកចង់ដឹងរឿងនោះធ្វើអី ព្រោះខ្ញុំស្នាក់នៅបន្ទប់នោះ ស្ត្រីម្នាក់នោះងាកឆ្វេងស្ដាំដោយប្រុងប្រយ័ត្នដោយប្រកាសថាគ្មានមនុស្សនៅជុំវិញនេះហើយទៅគាត់ដាច់ចិត្តនិយាយតាមពិតខ្ញុំមិនចង់បាត់បង់ការងារនេះទេ តែខ្ញុំប្រថុយប្រាប់លោកទៅចុះគេថាដំរីស្លាប់ទៅយកចង្អេរមកបាំងឯណាចិត្តក្មួយទឹកនេះក៏ដូចគ្នាលោកដឹងទេកាលពីការចេញដំណើរ4ជើងមុនមានមនុស្សស្លាប់4នាក់មកហើយ ពួកគេសិតស្នាក់នៅក្នុងបន្ទប់លេខ105នោះខ្ញុំស្មានថាលោកកាពីតែនបង្កប់ឲ្យគេបិទបន្ទប់នោះចោលហើយដឹងអីដែលចង់បានលុយពេកបន្ទប់មួយក៏មិនហ៊ានបិទនិយាយស្អីនឹងលោកកាពីតែនស្រែកគំហួកទៅកាន់ស្ត្រីអនាម័យមុននឹងបែរមុខមករកខ្ញុំកុំជឿនាងអីនាងមិនដឹងរឿងស្អីទេតែខ្ញុំចង់ដឹងការពិតខ្ញុំនិយាយយ៉ាងមឹងម៉ាត់និយាយឲ្យចំខ្ញុំធុញនឹងអាចកំបាំងនានាដែលប្រាំងលាក់តែមនុស្សដូចខ្ញុំកាន់តែលាក់កាន់តែចង់ដឹង ខ្ញុំនៅបន្ទប់លេខ105ហើយខ្ញុំមានអារម្មណ៍ថាមានអ្វីមិនប្រក្រតីនៅបន្ទប់នោះគ្រាន់តែប្រាប់គាត់ភ្លាមលោកកាពីតែនបើកភ្នែកធំធំៗគាត់ទាញដៃខ្ញុំទៅអង្គុយគុំតន់ចង់ដឹងអីពេលនេះព្រឹកហើយទៅបរិភោគអាហារពេលព្រឹកជាមួយខ្ញុំសិនទៅចាំយប់នេះខ្ញុំនឹងទៅដេកបន្ទប់ជាមួយលោកពេលយប់បានមកដល់លោកកាពីតែនបានមកបន្ទប់ខ្ញុំគាត់បិទទ្វារនិងភ្លើងបន្ទប់ ដែលបើកភ្លើងអំពូលរាត្រីជំនួសគាត់ដាក់គូតអង្គុយនឹងកៅអីឈើមួយរីឯខ្ញុំអង្គុយលើគ្រែដេកជាន់លើបើលោកចង់ដឹងការពិតខ្ញុំក៏គ្មានអ្វីត្រូវលាក់ដែរខ្ញុំមិនចង់ឲ្យលោកខ្លាចជាជនរងគ្រោះទី5ទេបន្ទប់លេខ105នោះកាលពីចិនដំណើរពូនជើងមុននេះគឺកាលពី11ឆ្នាំមុនមានបុរសម្នាក់ជាមនុស្សឈួតម្នាក់ពីមណ្ឌលអ្នកជីផ្លូវចិត្តបនរត់គេចពីទីនោះដោយលួចលុយមួយចំនួនមកទិញសម្ពុតកប៉ាល់ ហើយស្នាក់នៅក្នុងបន្ទប់លេខ105នេះបន្ទាប់មកនិយាយមិនទាន់ចាប់ផង មានសំឡេងបើកបង្អួចបន្លឺឡើងសំឡេងទឹកស្រកសាក់ស្រាក់លើរនាតបន្ទប់ឮតក់តក់ខ្យល់ត្រជាក់នៃមហាសមុទ្រខាងក្រៅបាក់ចូលបន្ទប់វូជីងកង្ហា10ដងរាងកាយមួយវាឡើងចូលគ្រែជាន់លើតាមបង្អួយទាំងខ្លួនទៅទឹកជោកវាគឺជារូបរាងមានតែស្បែកដណ្ដប់ឆ្អឹងសក់វែងអន្លាយសម្លឹងមុខថ្លៃមករកពួកយើង ព្រោះដឹងថាមានមនុស្សមិនទាន់ដេកវាស្រាប់តែស្ទុះហក់វិបមកច្របាច់កលោកកាពីតែនបណ្ដាលឲ្យគាត់ដួលស្រឹបទៅលើរនាត រាងកាយចម្លែកច្របាច់កលើកាពីតែនកាន់តែខ្លាំងឯខ្ញុំបានត្រឹមតែអង្គុយថ្មឹងស្រឡាំងកាំងនឹងអ្វីដែលបានឃើញបិសាចនោះរត់ទៅបង្អួចខៃលត់ចូលទៅក្នុងសមុទ្រវិញខ្ញុំរត់ទៅក្រៅរកអ្នកមកជួយលោកកាពីតែនគាត់បានស្លាប់បាត់ទៅហើយព្រោះដៃដ៏ត្រចៀកនោះបានបំបែកកញ្ចឹងករបស់គាត់ក្រោយមកបន្ទប់នោះត្រូវគេវាយដាច់គោលពីក្រៅនៅចាក់សោមិនអោយនរណាបើកបានទៀតមកដល់ពេលនេះខ្ញុំនៅតែចងចាំហេតុការណ៍ដ៏សែនតក់ស្លុតនោះគ្មានថ្ងៃភ្លេច។